ប្រយ័ត្នអាការៈពេលមករដូវនឹងកាន់តែអាក្រក់ឡើងព្រោះទង្វើទាំងនេះកំឡុងពេលមករដូវអាចបង្កអាការៈឈឺចាប់និងគួរឲ្យរំខានជាច្រើនហើយអាការៈអាចកាន់តែអាក្រក់ជាងមុនប្រសិនបើអ្នកមិនបញ្ឈប់ទង្វើមួយចំនួនថាតើទង្វើទាំងនោះមានអ្វីខ្លះខាងក្រោមនេះKhmerhiderនឹងបង្ហាញពីចំណុចមួយចំនួនដែលអាចធ្វើឲ្យអាការៈពេលមករដូវកាន់តែអាក្រក់ឡើង 1. Stress ពេកភាពតានតឹងក្នុងអារម្មណ៍ឬ stress អាចជះឥទ្ធិពលគួរឲ្យបារម្ភជាច្រើនទាំងសុខភាពផ្លូវកាយនិងចិត្តប៉ុន្តែថាតើអ្នកធ្លាប់ដឹងទេថាភាពតានតឹងក្នុងអារម្មណ៍ក៏អាចបង្កផលប៉ះពាល់ដល់រដូវផងដែរនៅពេល stress នោះអរម៉ូន stress នឹងត្រូវបានបញ្ចេញក្នុងប្រព័ន្ធរាងកាយដែលនាំឲ្យរដូវមិនទៀងអារម្មណ៍កាន់តែឆេវឆាវហើយឈឺចាប់ក្នុងពោះខ្លាំងជាងមុនដូច្នេះដើម្បីជាការប្រសើរចូលព្យាយាមគ្រប់គ្រងភាព stress របស់អ្នក 2. ម៉ោងគេងមិនទៀងទាត់ក្រៅពីការគេងមិនបានគ្រប់គ្រាន់ហើយនោះសូម្បីតែគេងមិនទៀងម៉ោងក៏ជះផលប៉ះពាល់ដល់ស្ថានភាពនៃការមករដូវដែលអាចឲ្យកាន់តែអាក្រក់ឡើងឬមកមិនទៀងស្ត្រីមួយចំនួនថែមទាំងជួបប្រភេទអាការៈឈឺចុករមួលក្នុងពោះខ្លាំងនិងចង្អោរចង្អួតទៀតផង 3. ញ៉ាំកាហ្វេអ៊ីនកាហ្វេអ៊ីនច្រើនពេកក្នុងប្រព័ន្ធរាងកាយអាចបណ្ដាលឲ្យអាការៈកំឡុងពេលមករដូវប្រែជាអាក្រក់ខ្លាំងឡើងគួរឲ្យកត់សម្គាល់ដូច្នេះដើម្បីការប្រសើរចូលកម្រិតការទទួលទានរបស់អ្នកប្រសិនបើមិនអាចបញ្ឈប់ឬផ្អាកបានការទទួលទានមិនលើសពី2ពែងក្នុងមួយថ្ងៃគឺល្អបំផុតពេលមករដូវវាជាការសំខាន់ផងដែរក្នុងការបន្ថយការទទួលទានភេសជ្ជៈឬអាហារមានផ្ទុកជាតិកាហ្វេអ៊ីនច្រើនមួយសប្តាហ៍មុនក្នុងកំឡុងពេលមករដូវ